សួស្តីបងប្អូនទាំងអស់គ្នាអញ្ចឹងថ្ងៃនេះខ្ញុំចង់ចែករំលែកតទៅជាមួយនឹងកំហុស5យ៉ាងដែលភាគច្រើនមនុស្សទូទៅបង្កើតនៅពេលដែលពួកគាត់ទិញលក់ទីផ្សារភាគហ៊ុនខ្ញុំយល់ថាយើងម្នាក់គួរតែរៀនពីកំហុសខ្លួនឯងហើយអភិវឌ្ឍខ្លួនឯងដើម្បីបង្កើនសមត្ថភាពឲ្យក្លាយទៅជាមនុស្សល្អប្រសើរជាងមុនឬមួយក៏អ្នកវិនិយោគទុនមួយដែលល្អប្រសើរជាងមុនហើយអ្វីដែលពិសេសជាងនេះគឺយើងគួរតែរៀនពីកំហុសដែលអ្នកដទៃបានបង្កើតឡើងហើយយើងគួរតែគិតពិចារណាកំហុសទាំងនោះនិងជៀសវាងផ្លូវដែលពួកគាត់ដើរកន្លងមកកំហុសដែលខ្ញុំនឹងលើកឡើងក្នុងការនិយាយនេះវាសុទ្ធតែជាកំហុសដែលខ្ញុំបានបង្កើតឡើងប៉ុន្តែបើទោះបីជាយ៉ាងណាខ្ញុំបន្តស្វែងយល់ពីកំហុសរបស់ខ្ញុំហើយខ្ញុំនឹងអភិវឌ្ឍរបស់ខ្លួនហើយកំហុសទាំងនេះក៏សុទ្ធតែជាកំហុសដែលអ្នកវិនិយោគទុនភាគច្រើនគឺបង្កើតនៅពេលដែលគាត់ទិញលក់ទីផ្សារភាគហ៊ុននេះដែរកំហុសទី1 not follow principle follow emotion វាគឺជាកំហុសមួយដែលយើងមិនបានបង្កើតគោលការណ៍ក្នុងការទិញលក់ទីផ្សារភាគហ៊ុនប៉ុន្តែយើងធ្វើទៅតាមអារម្មណ៍របស់យើងត្រូវដឹងថាយើងម្នាក់មិនត្រូវជឿទៅលើអារម្មណ៍របស់យើងឡើយមូលហេតុអ្វីពីព្រោះមានថ្ងៃខ្លះយើងងើបឡើងយើងមានអារម្មណ៍ថាស្រស់ស្រាយពិភពលោកស្រស់បំព្រងប៉ុន្តែមានថ្ងៃខ្លះយើងងើបឡើងយើងចង់សម្លាប់ខ្លួនក៏ថាបានវាគឺជាចំណុចមួយដែលយើងម្នាក់មិនគួរជឿទៅលើអារម្មណ៍ដែលកើតឡើងមកលើយើងជារៀងរាល់ថ្ងៃឡើយនៅក្នុងការវិនិយោគទៅលើទីផ្សារភាគហ៊ុនខ្ញុំគិតថាវាដូចគ្នាយើងមិនត្រូវយកអារម្មណ៍របស់យើងដើម្បីទិញឬមួយក៏លក់ភាគហ៊ុននោះឡើយយើងត្រូវតែមានគោលការណ៍ថាមូលហេតុអ្វីបានជាយើងទិញ stock មួយនោះហើយយើងចង់ទិញវាទុកវាក្នុងរយៈពេលប៉ុន្មានខែឬមួយក៏ប៉ុន្មានឆ្នាំឬមួយក៏នៅពេលដែលវាឡើងដល់តម្លៃប៉ុន្មានយើងត្រូវតែមានគោលការណ៍ច្បាស់លាស់មានមនុស្សជាច្រើនគឺគាត់ធ្វើតាមអារម្មណ៍របស់គាត់គ្រាន់តែវាឡើងពឹបលក់ផ្លែតឬមួយក៏វាធ្លាក់ចុះពឹបលក់ផ្លែតពេលខ្លះយើងអាចបាត់បង់ឱកាសជាច្រើនប្រសិនបើយើងធ្វើតាមអារម្មណ៍ទាំងនោះហើយចំណុចមួយទៀតគឺអ្នកខ្លះនៅពេលដែល stock នោះធ្លាក់ចុះពឹបទិញថែមទៀតដែលអត់ដឹងថាមូលហេតុអ្វីបានជាយើងត្រូវទិញនៅពេលដែលយើងទិញ stock នោះហើយ stock នោះបន្តធ្លាក់ទៀតហើយនៅពេលដែលយើងទិញទៀត stock នោះបន្តធ្លាក់ទៀតវានឹងធ្លាក់រហូតដូច្នេះយើងម្នាក់គួរតែមានគោលការណ៍ច្បាស់លាស់មូលហេតុអ្វីបានជាយើងទិញ stock នេះយើងចង់ទុកក្នុងរយៈពេលប៉ុន្មានឆ្នាំហើយក្នុងនៅពេលដែលវាទៅដល់តម្លៃណាមួយដែលយើងនឹងលក់នៅវិញយើងត្រូវតែមានគោលការណ៍ឲ្យច្បាស់លាស់តាក់ទងជាមួយនឹងការវិនិយោគរបស់យើងចំណុចទី2 losing long term outlook មានអ្នកវិនិយោគជាច្រើននៅពេលដែលគាត់ចាប់ផ្ដើមវិនិយោគដំបូងគាត់គិតថាគាត់ចង់វិនិយោគយូរអង្វែងប៉ុន្តែនៅពេលដែលគាត់វិនិយោគបានមួយពេលគាត់ចាប់ផ្ដើមបំភ្លេចចោលពីគោលបំណងរបស់គាត់នៅក្នុងការវិនិយោគក្នុងរយៈពេលយូរអង្វែងគាត់ចាប់ផ្ដើមទិញលក់ stock ទៅតាមមនុស្សមួយក្រុមនៅតាមបណ្ដាញសង្គមខ្ញុំគិតថានេះគឺជាកំហុសមួយដែលភាគច្រើនទាំងខ្ញុំទាំងអ្នកនឹងបង្កើតដូច្នេះហើយយើងម្នាក់មិនត្រូវស្ដាប់ទៅតាមមនុស្សមួយក្រុមដែលនៅតាមបណ្ដាញសង្គមឡើយជាពិសេសគឺយើងជ្រើសរើស stock ដែលឡើងខ្ពស់ឬមួយក៏ចុះខ្ពស់ទៅតាមពួកគាត់យើងត្រូវដឹងថាមូលហេតុអ្វីបានជាយើងទិញ stock មួយនេះដោយសារតែក្រុមហ៊ុនមួយនេះល្អវាមានសក្តានុពលដែលអាចរីកចម្រើនក្នុងរយៈពេល5ឆ្នាំទៅ10ឆ្នាំទៅមុខទៀតហើយដោយសារតែយើងចង់ក្លាយទៅជាម្ចាស់នៃក្រុមហ៊ុនទាំងនេះទើបយើងត្រូវទិញ stock ទាំងនេះដូច្នេះហើយយើងកុំស្ដាប់ទៅតាមមនុស្សមួយក្រុមដែលបញ្ចុះបញ្ចូលឲ្យយើងថាទិញ stock មួយណាដើម្បីធ្វើឲ្យយើងចំណេញលុយក្នុងរយៈពេលដ៏ខ្លីមនុស្សជាច្រើនភាគច្រើនគឺគាត់និយាយតែចំណុចល្អរបស់ពួកគាត់ឡើយនៅពេលដែលគាត់ចំណេញគាត់នឹងលើកឡើងថាគាត់ចំណេញកន្លែងនេះគាត់ចំណេញកន្លែងនោះប៉ុន្តែនៅពេលដែលគាត់ចាញ់គាត់នឹងលាក់រឿងនេះនៅស្ងាត់ស្ងៀមវាមិនខុសពីអ្នកលេងល្បែងឬមួយក៏អ្នកលេងឆ្នោតដែរនៅពេលដែលគេលេងឈ្នះមនុស្សទូទៅនឹងដឹងពីរឿងទាំងនេះប៉ុន្តែនៅពេលដែលគេលេងចាញ់គឺគាត់ស្ងាត់ស្ងៀមដូច្នេះហើយខ្ញុំយល់ថាយើងម្នាក់គួរតែវិនិយោគ stock ដែលមានសក្តានុពលនិងរីកលូតលាស់ក្នុងរយៈពេល5ឆ្នាំឬមួយក៏10ឆ្នាំទៅមុខទៀតសូមកុំទិញ stock ដែលនឹងឡើងចុះលឿនក្នុងរយៈពេលថ្ងៃសប្តាហ៍ឬមួយក៏ខែសោះចំណុចទី3 buy high sell low តាមការពិតប្រសិនបើតាមគោលការណ៍របស់ Warren Buffett ក៏និយាយថាយើងម្នាក់ត្រូវតែទិញ stock នៅពេលដែលវាចុះថោកហើយលក់វិញនៅពេលដែលវាឡើងថ្លៃប៉ុន្តែជាទូទៅគឺយើងម្នាក់តែងតែធ្វើខុសពីអ្វីដែល Warren Buffett និយាយនៅពេលដែល stock នោះឡើងថ្លៃយើងចាប់ផ្ដើមមានអារម្មណ៍មួយ FOMO fear of missing out មានន័យថាយ៉ាងម៉េចមានន័យថាយើងគិតថា stock នោះនឹងឡើងថ្លៃទៀត 2x 3x ឬមួយក៏ឡើង 10x ចឹងម្នាក់ព្យាយាមទិញ stock នោះទិញហើយទិញទៀតហើយនៅពេលដែលប្រហែលសប្តាហ៍ក្រោយមក
stock នោះនឹងដាំក្បាលចុះមកវិញនៅពេលនោះយើងខាតយើងមានអារម្មណ៍ថាភ័យយើងចាប់ដើមលក់បើសិនបើយើងមិនលក់ទេវានឹងធ្វើឲ្យយើងខាតលើសដើមជាងវាគឺជាកំហុសមួយដែលយើងម្នាក់មិនគួរបង្កើតកំហុសនេះឡើយជាពិសេសនៅពេលដែលយើងទិញនៅពេលដែល stock នេះកំពុងតែឡើងហើយឡើងទៀតយើងបន្តទិញឬមួយក៏ពេលដែល stock នេះកំពុងតែធ្លាក់ចុះហើយធ្លាក់ចុះយើងលក់ចោលនេះគឺជាកំហុសមួយដែលយើងមិនគួរធ្វើឡើយជាក់ស្ដែងយើងត្រូវតែចេះក្នុងការវិភាគ stock ថាតើក្នុងរយៈពេល5ឆ្នាំទៅមុខតម្លៃនៃ stock នេះនឹងអាចឡើងទៅដល់កម្រិតមួយណាតាមរយៈប្រាក់ចំណូលនិងប្រាក់ចំណេញរបស់ក្រុមហ៊ុនទាំងនោះបន្ទាប់មកយើងគណនាថយក្រោយថាក្នុងពេលបច្ចុប្បន្នតើតម្លៃ share របស់ stock មួយនេះគួរតែមានតម្លៃប៉ុន្មានដូច្នេះហើយទើបយើងដឹងថាតើ stock មួយនេះឥឡូវវាកំពុងតែមានតម្លៃខ្ពស់ខ្លាំងឬមួយក៏មានតម្លៃទាបខ្លាំងបើសិនបើវាមានតម្លៃទាបតាមការវិភាគរបស់យើងគួរតែទិញហើយនៅពេលដែល stock ឡើងខ្ពស់ខ្លាំងដោយសារតែមនុស្សជាច្រើនបាក់ទិញ stock មួយនេះវាអាចជាមហានិភ័យមួយខ្ពស់ប្រសិនបើយើងបន្តទិញ stock មួយនេះដូច្នេះហើយយើងគួរតែគោរពតាមគោលការណ៍ buy low sell high ចំណុចទី4 selling too fast លក់ stock លឿនពេកអាចថាវាជាកំហុសឆ្គងមួយដែលខ្ញុំតែងតែបង្កើតឡើងហើយមានអ្នកវិនិយោគទុនជាច្រើនក៏បានបង្កើតកំហុសទាំងនេះដែរនៅពេលដែលយើងទិញ stock មួយឧទាហរណ៍ថាតម្លៃរបស់វា100យើងទិញបានតែរយៈពេលប្រហែលសប្តាហ៍ stock នេះធ្លាក់ចុះហើយយើងទុកវារាប់ខែហើយនៅពេលដែល stock នេះចាប់ដើមឡើងថ្លៃមកវិញយើងចាប់ដើមលក់ពឹបឬមួយក៏ stock នេះទៅឡើងថ្លៃចំណេញបាន 10% 20% យើងលក់ពឹបតាមការពិត stock នេះនៅមានសក្តានុពលដែលវាអាចឡើងបាន 100% ឬមួយក៏ 200% ឬមួយក៏ 300% ឧទាហរណ៍ដូចជា Tesla ជាដើមជាក់ស្ដែងតាមការពិតវាមានឧទាហរណ៍ជាច្រើនទៀតដែលអាចកើតឡើង stock ដែលយើងកំពុងតែធ្វើការវិនិយោគដូច្នេះហើយដើម្បីកាត់បន្ថយជៀសវាងកំហុសទាំងនេះយើងម្នាក់គួរតែចេះពីក្បួនក្នុងការវិភាគ stock ថាតើ stock នេះមានសក្តានុពលក្នុងការរត់ទៅមុខទៀតដែរឬទេឬមួយក៏ប្រសិនបើយើងម្នាក់មិនមានចំណេះដឹងក្នុងការវិភាគ stock នេះយើងគួរតែទិញវាទុកក្នុងរយៈពេលយូរអង្វែងមានន័យថាបើទោះបីជា stock នេះឡើងថ្លៃក៏ដោយឬមួយក៏ចុះថ្លៃក៏ដោយគឺយើងមិនលក់យើងដឹងថាយើងនឹងលក់វាក្នុងរយៈពេល5ឆ្នាំទៅមុខទៀតឬមួយក៏10ឆ្នាំទៅមុខទៀតយើងមិនខ្វល់ពីតម្លៃឡើងចុះវាក៏ជាចំណុចមួយដែលបើសិនបើយើងមិនចេះក្នុងការវិភាគ stock ក៏យើងអាចចំណេញពី stock នេះដែរកំហុសទី5 not have a basic skill គ្មានចំណេះដឹងពីការវិនិយោគ stock នៅពេលដែលខ្ញុំវិនិយោគទៅលើ Tesla ខ្ញុំឮមនុស្សជាច្រើននិយាយថាការវិនិយោគទៅលើ Tesla គឺថ្លៃហើយ stock នេះគឺថ្លៃហើយមូលហេតុអ្វីបានជាខ្ញុំទិញទៀតប៉ុន្តែនៅពេលដែលខ្ញុំសួរថាមូលហេតុអ្វីបានជាអ្នកគិតថាតម្លៃរបស់ Tesla ថ្លៃពួកគាត់ឆ្លើយមិនចេញខ្ញុំយល់ថាមានមនុស្សជាច្រើននៅពេលដែលគាត់ធ្វើការវិនិយោគគាត់ស្ដាប់ទៅតាមមនុស្សមួយក្រុមហើយតាមការពិតលោកគ្រូម្នាក់នោះឬមួយក៏អ្នកគ្រូម្នាក់នោះគាត់ស្ដាប់តាមលោកគ្រូមួយទៀតហើយលោកគ្រូមួយទៀតគាត់ស្ដាប់តាមអ្នកគ្រូមួយទៀតប្រហែលជាមនុស្សដែលយើងស្ដាប់តាមគឺជាមនុស្សដែលស្ដាប់តាមអ្នកដទៃក៏ថាបានដូច្នេះហើយខ្ញុំយល់ថានៅពេលដែលយើងធ្វើការវិនិយោគ stock យើងមិនគួរស្ដាប់ពីមនុស្សជាច្រើនឡើយយើងគួរតែមានចំណេះដឹងដោយខ្លួនឯងគួរតែបន្តរៀនសូត្រស្វែងយល់ដោយខ្លួនឯងហើយខ្ញុំយល់ថាមានវីដេអូឬមួយក៏ចំណេះដឹងជាច្រើននៅតាម YouTube និងតាម Twitter ដែលយើងអាចរៀនបានដូច្នេះហើយក្នុងការវិនិយោគយើងគួរតែកុំស្ដាប់អ្នកដទៃច្រើនពេកឬមួយក៏ស្ដាប់សារព័ត៌មានវាក៏ជាកំហុសឆ្គងមួយដែរប្រសិនបើយើងធ្វើការវិនិយោគហើយយើងស្ដាប់ទៅតាមបណ្ដាញសារព័ត៌មានពីព្រោះថាបណ្ដាញទាំងអស់នេះសុទ្ធតែយកលុយពីអ្នកវិនិយោគទាំងអស់ពួកគេអាចក្រឡៃព័ត៌មានតាមចិត្តរបស់ពួកគេតាមរយៈការចាស់លុយទៅលើសារព័ត៌មានដូច្នេះហើយបើសិនបើយើងធ្វើការវិនិយោគហើយយើងស្ដាប់តាមសារព័ត៌មាននោះយើងនឹងបង្កើតកំហុសជាច្រើននៅពេលដែលយើងវិនិយោគសរុបសេចក្តីមកយើងម្នាក់គួរតែរៀននិងស្វែងយល់ពីការវិនិយោគនេះឲ្យកាន់តែច្បាស់ឲ្យកាន់តែយល់ច្បាស់នោះបើទោះបីជាអ្នកណាបន្លាចយើងក៏ដោយក៏យើងដឹងថាយើងមិនខ្លាចដែរបាទខ្ញុំសង្ឃឹមថាការចែករំលែកតាក់ទងជាមួយនឹងកំហុសឆ្គងទាំង5ដែលខ្ញុំធ្លាប់បង្កើតឡើងឬមួយក៏មនុស្សផ្សេងទៀតទូទៅដែលបង្កើតកំហុសនេះនឹងអាចធ្វើឲ្យអ្នកជៀសវាងពីកំហុសនេះប្រសិនបើអ្នកមិនទាន់បានបង្កើតកំហុសទាំងនេះហើយប្រសិនបើអ្នកបានបង្កើតកំហុសនេះហើយខ្ញុំគិតថាអ្នកត្រូវតែបង្កើនចំណេះដឹងរបស់យើងកុំដើរទៅលើផ្លូវចាស់បន្តទៀតខ្ញុំសង្ឃឹមថាការចែករំលែកនេះនឹងធ្វើឲ្យអ្នកមានភាពវៃឆ្លាតជាងមុនក្នុងការវិនិយោគទៅលើទីផ្សារភាគហ៊ុន
ហើយមួយទៀតខ្ញុំក៏សូមយកឱកាសនេះដើម្បីអរគុណទៅកាន់អ្នក supporter ខ្ញុំមួយចំនួនដែលគាត់បាន support ជាថវិកាមកកាន់ page របស់ខ្ញុំលុយរបស់បងប្អូនដែលបាន support មកកាន់ខ្ញុំនឹងបរិច្ចាគទៅកាន់មន្ទីរពេទ្យកុនថាបុប្ផាទាំងអស់ខ្ញុំគិតថាការឧបត្ថម្ភរបស់បងប្អូននេះវាក៏ជួយជាកម្លាំងចិត្តមកកាន់ខ្ញុំដែរបើទោះបីជាខ្ញុំមិនយកលុយទាំងនេះមែនប៉ុន្តែខ្ញុំមានអារម្មណ៍ថាមោទនភាពដែលខ្ញុំអាចបរិច្ចាគលុយទាំងនេះទៅកាន់ក្មេងរបស់ប្រជាជនកម្ពុជារបស់យើងបានវាគឺជាកម្លាំងចិត្តមួយដែលថាខ្ញុំត្រូវតែបន្តខិតខំប្រឹងប្រែងបន្ថែមទៀតដើម្បីខ្ញុំអាចទទួលបានអ្នកគាំទ្រឬមួយក៏អ្នកឧបត្ថម្ភកាន់តែច្រើននោះសមត្ថភាពដែលខ្ញុំអាចជួយកុមារកម្ពុជាយើងគឺកាន់តែខ្លាំងសូមអរគុណសម្រាប់ការឧបត្ថម្ភទាំងនេះហើយប្រសិនបើអ្នកពេញចិត្តវីដេអូមួយនេះសូមធ្វើការចែករំលែកទៅកាន់មិត្តភ័ក្តិរបស់អ្នកដែលកំពុងតែមានគម្រោងឬមួយក៏គាត់បានវិនិយោគទៅលើទីផ្សារភាគហ៊ុនហើយខ្ញុំសង្ឃឹមថានឹងអាចធ្វើឲ្យពួកគាត់មានភាពភ័យខ្លាចជាងមុនក្នុងការវិនិយោគទៅលើទីផ្សារភាគហ៊ុនបាទជួយជំរុញខ្ញុំវានៅវីដេអូបន្ត